រងថ្ងៃមិនពិបាកចិត្តរឿងអីទេទ្រព្យសម្បត្តិក៏មានកូនក៏មានប៉ុន្តែពិបាកចិត្តត្រង់ថាកូនខ្ញុំខ្វិចគ្មានអ្នកណាប្រដឹងចាឲ្យមេម៉ាយក្នុងស្រុកក្នុងភូមិនេះអ្នកណាក៏ទសើរដែរថាដូចក្មេងអាយុ8-10អញ្ចឹងតាមពិតខ្ញុំចាបងប្អូនទាយអាយុខ្ញុំមើលឆ្នាំនេះខ្ញុំអាយុប្រហែលណាហើយបងប្អូនចាខ្ញុំឈរអញ្ចឹងរៀងខ្សែជាងណាតែបើខ្ញុំឈររៀងងើបអញ្ចឹងតិចអាយុប្រហែលចុះបាញ់អញ្ចឹងតិចចាខុសហើយបងប្អូនទាយខុសហើយបើរៀងអោនចេះ6-10ពើងចេះ27ពើងអស់50ចាមែនទេបងប្អូនស្គាល់កូនខ្ញុំអត់មិនហើយលោកអើយមុខខ្ញុំប៉ុណ្ណេះទៅយករ៉ូលីនមកធ្វើកូនអូយខ្មាស់បងប្អូននៅខេត្តស្វាយរៀងយើងរុករៀងស្អាតកូនវាតែងតែកាត់មកតាមម្ដាយនឹងឪពុកចាកូនខ្ញុំគឺថាកាត់មកតាមខ្ញុំស្អាតគឺរៀងឡើងសាឡូនសុំតែសើបងប្អូនចារៀងគឺថាចាញ់ម៉ែដាច់គេចូលស្ដីតែដឹងហ្នឹងចង់មកលៀនអ្នកអើយចាតែដឹងខ្ញុំមិនមែនតែដឹងកូនទេបងប្អូនចង់ឃើញកូនខ្ញុំទេខ្ញុំដូចជាមិនចង់ឲ្យឃើញទេកូនខ្ញុំចាអត់ទេអូយអាចុយស្អីអាចុយហ្នឹងប៉ែតមិនទាន់យកទៅវិញកូនខ្ញុំមកហ៎ឯណាទៅណាចាអូយបធោចង់ក្អួតចាអូនិយាយតែខ្ញុំមកតាមសងលុយគាត់ផងឃើញហ៎អញ្ចឹងមានលុយអត់សងណាទឹកដោះទូរស័ព្ទចាអរគុណកូនខ្ញុំគឺថាអញ្ចឹងថ្លៃធ្នូណាអើម៉ាអេម៉ាជិះសួរម៉ាមុខដូចផ្ដាល់ខាត់តើខាត់ក្រែងម៉ាក់ដួលទឹកពិសារាល់ថ្ងៃនោះឯងលោកឯងហេះអ្នកណាដាក់ឲ្យដើរតួកូនខ្ញុំនេះលោកខ្ញុំស្មានយ៉ងច័ន្ទកណ្ដាលតាមិញដើរតួកូនខំអួតបងប្អូនថាស្អាតអត់សមគ្នាទេយើងពីអ្នកមិនសមគ្នាជិះណាម៉ានិយាយរួមទៅកមុំនៅស្រុកភូមិនៅខេត្តស្វាយរៀងនេះគេមានប្តីអស់ហើយកូនដោយសារគេស្លូតស្លូតចុះកូនម៉ាក់កូនសុភាឲ្យស្លូតដែរទេកូនខ្ញុំខ្ញុំនិយាយត្រង់ឃើញតារូបរាងគ្នាអាក្រក់អញ្ចឹងទេប៉ុន្តែស្លូតចាស្លូតណាស់ចាគ្មានអ្នកណាយកទេអាយ៉ាអូយស្មោចឡើងអាយ៉ាបែរស្មោចចេញសិនសាច់អន់ជាងកបីទៀតឯងស្មោចឡើងឯងស្មោចឡើងម៉ែប្រាប់តកូនឯងអញ្ចឹងចង់លៀនដាស់មកមិញណែកូនណាត្រូវស្ដាប់ម៉ែណាចាពេលណាដែលកូនប្រហោះ Facebook កូនចង់បានប្តីកូនត្រូវប្រហោះរូបម៉ែមុនបើសិនដើម្បីមានភាពតាក់ទាញបើប្រហោះរូបកូនឯងអាណាយកប៉ុណ្ណឹងឯងអត់ស្អាតទៀតម៉ែកូនឯងតែខ្លួនធ្វើប្រុសវិញទៅរ៉ូលីនអើយម៉ែខ្មាស់គេណាអូមែនម៉ែហ្នឹងហើយតែចុះបើតែធ្វើប្រុសវិញទៅមិនទៅចាំតិចទៀតចាំម៉ែនិយាយកូនម៉ែម៉េចThank you.
ខ្ញុំសិនតែណាកូនណាចាំម៉ែការរួចចាំកូនឯងយកតាពីតូចដល់ធំមកម៉ែធ្វើកវល់អើយតាប្រមាណលីនឹងបើខ្លួនឯងពាក់សស្ពះទេឲ្យគេចូលមកដល់ម៉ែសិនហើយខ្ញុំយកស្រីទៅលះស្បៀនមែនម៉ែកូនសិនលើកទូរស័ព្ទហ្ឡូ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 រលីនអូនចាអឺសុខសប្បាយទេអូនសុខសប្បាយធម្មតាហ្មងកំពុងធ្វើអីហ្នឹងអើកូនកំអូនកំពុងតែដេបច្ចៈចុលណាណាបងអញ្ចឹងនិយាយអញ្ចឹងណាតាំងពីយើងបានស្គាល់គ្នាមកបងមិនដែលបានជួបមុខអូនសោះអូតាប៉ិនអូនដេបច្ចៈក្នុងឡានឥឡូវនេះអូនចិត្តមកដល់ស្វាយរៀងហើយបងនេះនៅមើលគេប្រគំតន្ត្រីស្រុកស្រែអំទូកយើងហ្នឹងណាហើយឥឡូវហ្នឹងនេះបងកាត់ពីភ្នំពេញមកជួបអូននេះមកជួបអូននៅស្វាយរៀងឥឡូវអូននៅណាហ្នឹងឥឡូវនេះអូននៅទីរួមខេត្តតែហ្មងទីរួមខេត្តអូទីរួមខេត្តអើនៅម្ដុំណាដែរអូននៅម្ដុំហ្នឹងនៅម្ដុំស្វាយរៀងនៅម្ដុំស្វាយរៀងចុះណាគេឆ្លើយឆ្លងដូចរៀងយ៉ាប់ម៉េចអូនអូយគេថាម៉ែយ៉ាប់មិនតាន់ឃើញអាវ៉ាហើយម៉ែចង់ចាយសបងមុនកូនទៀតតែនិយាយតែអឡោនៅម្ដុំណាបងបងតរោនេះម្ដុំណាអូនសួរគេសិនបងម្ដុំណាវងមូលវៃកោបងមិនមែនវងមូលវៃកោណាវៃកោវងមូលវៃកោបងបងពូលវៃកោចាឲ្យអន្តិតនឹងចាញ់ថ្លៃទស្សនៈឲ្យម៉ែផងនេះទស្សនៈវៃកោ5 10នោះម៉ែកុំឲ្យទៅ5 10ហើយបើប្រុសស្រីពូលវៃកោបងនៅនឹងដែរបងនៅកន្លែងឆាកតន្ត្រីស្រុកស្រែនេះហ្នឹងហើយអូននៅនឹងដែរតើបងឆ្ងល់ណាស់គេចេះតែមកចោលសម្បើមឲ្យតែប្រុសញ៉ែដឹងតើអើកមកម៉ែហើយគេបិទវិញនៅទូរស័ព្ទនៅបងម៉ែនៅណាបងអាឡូលឺហេលឺលឺតែបងបងគង់រហោអូនដឹងថាអូនប្រកាច់នឹងណាអូននេះនេះអូនស្លៀករ៉ូពណ៌ក្រហមបងរ៉ូពណ៌ក្រហមសពតក្រហមណាសពតក្រហមឥឡូវចូលម៉ែចូលប្លង់ម៉ែភ្លឹបអើយឥឡូវបាយនេះបាយឃើញឯណាឆាតន្ត្រីស្រុកស្រែហ្នឹងឥឡូវបងចង់ស្ដាប់សម្លេងអូនឯងច្រៀងតិចមើលដើម្បីឲ្យកាន់តែច្បាស់នេះសម្លេងឲ្យកាន់តែច្បាស់តិចមើលនេះហូតបញ្ញាសំនៀងច្រៀងបញ្ញាប្រតិល័យសំប្រចរណោជាចាំមកកំភ្លៀងអីលោកអើយលោកកំអាកំអាអត់ភ្លៀងទេតែខ្ញុំថាអត់ភ្លៀងអត់ហើយណាតែយូរពេកបងជិះឲ្យស្ដាប់វិញឡើយបងញ៉ាសំនៀងច្រៀងជូនទៅស្រីសុំឲ្យចរណៃរៀមបងបងផ្ញើសំនៀងច្រៀងជូនទៅស្រីសូមឲ្យចរណៃយល់ចិត្តរៀមបងចំរៀងបងច្រៀងសំស្នេហាចំរៀងបងច្រៀងសំស្នេហាបើមិនមេត្តាក៏អាណិតបងបើស្រីបានលឺចំរៀងបងហើយសូមតែអូនឆ្លើយប្រាប់រៀមរាសូមតែអូនលឺចំរៀងបងហើយចំរៀងបងច្រៀងសំស្នេហាបើមិនមេត្តាក៏អាណិតបងចំរៀងប្របងអូនបានលឺហើយបងឲ្យអត់ឆ្លើយប្រាប់បងវិញចំរៀងប្របងអូនបានលឺហើយបងឲ្យអត់ឆ្លើយប្រាប់បងវិញយកថ្មីបងឲ្យអត់ទៅទាំងយកថ្មីបងឲ្យអត់ទៅទាំងអត់ច្រៀងថាវិញបងញ៉ាំស្ដាប់
ងស្មាហួយមិញរលីនប្រាក់មកថាស្លៀកប្រាក់កំហោហើយក្មេងបាទអាយរលីនលេងកាក់កាក់ចឹងទៅបងជាសំនៀងច្រៀងជូនទៅស្រីសូមឲ្យចរណៃជុលចិត្តរៀមផងបងជាសំនៀងច្រៀងជូនទៅស្រីសូមឲ្យចរណៃជុលចិត្តរៀមផងចម្រៀងបងច្រៀងសំស្នេហាចម្រៀងបងច្រៀងសំស្នេហាបើមិនមេត្តាក៏អាណិតបងបើស្រីបានលឺចម្រៀងបាសរីបានលឺចំរៀងផងហើយសុំតែអូនឆ្លើយប្រាប់រៀមរាចំរៀងបងជឿសុំស្នេហាចំរៀងបងជឿសុំស្នេហាបើមេត្តាក៏អនុផងចំរៀងប្របងអត់បានលឺហើយផងហើយអូនឆ្លើយគាត់ជួបនេះអូនឯងចាំបាច់ហៅម៉ែមកទៅអីឆ្ងល់ដល់ហើយនេះអូនខឹងពេកបងមានក្មេងមួយវាមករំខានអូនក្មេងក្មេងណាអ្នកណាអ្នកណាក៏គេទទួលស្គាល់ថាសម្រាប់របស់ម៉ែគឺចាយរៀងខ្ញុំមិនច្រឡំដែរហ្នឹងម៉ែសាច់ចិត្តឬក៏គេប្របាញ់ទៅយកចំណាញ់វាមិនមែនអីគេចំណាញ់យកចំណាញ់ទេអន្តិតហ្នឹងវាមិនមែនមាសមានប្រាក់ទេណាកូនមានណាម៉ែគាត់ថាអញ្ចឹងចេះអន្តិតអីលេបកូនមីងរួចដែរអីអត់លេបជួបមុខគ្នាផងហ្នឹងម៉ែហើយចាំមិនបានមិនដែរជួបមុខបានលងស្នែងដល់ម្ដងទាំងមីងលងសម្លេងលងសម្លេងអូសម្លេងព្រោះបាទប៉ុន្តែមិនអីទេរូបអាក្រក់ប៉ុន្តែបានចិត្តយងចិត្តគ្នាល្អណាស់បើថានេះរៀបការថ្ងៃហ្នឹងទៅអាកូនណាមីងចាញ់លុយទាំងអស់អត់ទេម៉ែអីឯងលោកគេមិនយកកូនមីងកូនធូរថ្លៃមែនម៉ែលើកឲ្យគេកាឲ្យទៀតជាប់ពាក្យទុក10ឆ្នាំអីសិនហើយថាអញ្ចេះទៅណែកូនឯងបានកូនមីងក៏មានសំឡាងដែរសំឡាងមិនមែនសំឡាងល្អណាស់ណាបាទគឺថាពេលកាហើយកូនយកបញ្ជូនមកផ្ទះដើម្បីបន្លាចខ្មោចទិញមងចាអរគុណណាក់ក្មួយណាបាទស្រឡាញ់កូនមីងមែនចូលស្ដីតដឹងណែមកដល់មេបារបស់គេមកកូនកូនណាចាអរគុណច្រើនណាំនិងគុំនេះគុំយើងនំពីរំថ្ងៃនេះស្រីទាំងឡាយសប្បាយបាត់សារវ័នពីស្រង់ត្រោះលុកព្រមទល់មកមិនបោះOh, my God.
បាទអរគុណបាទបន្តិចទៅជប់នេះទៀតបាទ